ប្រជាពលរដ្ឋនៅក្រុងបាវិតខេត្តស្វាយរៀងព្រួយបារម្ភអំពីសកម្មភាពតាក់ចាប់សត្វស្លាបរបស់ជនជាតិវៀតណាមនៅលើទឹកដីកម្ពុជាប្រជាពលរដ្ឋអះអាងថាជនជាតិវៀតណាមបានចូលមកតាក់សត្វដោយសេរីដោយពុំមានអាជ្ញាធរណាឲ្យពើទប់ស្កាត់សកម្មភាពរបស់ពួកគេឡើយប៉ុន្តែអាជ្ញាធរនៅក្នុងក្រុងបាវិតបានបដិសេធចំពោះការលើកឡើងរបស់ប្រជាពលរដ្ឋនេះលោកហ៊ុំចម្រើនមានសេចក្តីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋបានរៀបរាប់ឲ្យដឹងថាជនជាតិវៀតណាមជាច្រើនអ្នកធ្វើដំណើរដោយកង់ម៉ូតូជាច្រើនគ្រឿងបានចូលមកលុកលុយចាប់យកសត្វទាំងតូចទាំងធំនៅក្រុងបាវិតយ៉ាងគគ្រឹកគគ្រេងដោយពុំមានការក្រែងរអាពីអាជ្ញាធររបស់កម្ពុជាឡើយប្រជាពលរដ្ឋវ័យ50ឆ្នាំប្លាយម្នាក់រស់នៅភូមិត្រពាំងថ្លុងសង្កាត់បាទីនៃក្រុងបាវិតលោកមានសរិទ្ធថ្លែងបញ្ជាក់នៅថ្ងៃទី15មករាថាលោកសោកស្ដាយនៅពេលដែលឃើញជនជាតិវៀតណាមទាំងក្រុមចូលមកតាក់សត្វក្បែរផ្ទះរបស់ខ្លួនយ៉ាងគគ្រឹកគគ្រេងដោយពុំមានការហាមឃាត់ពីអាជ្ញាធរខ្មែរនោះទេលោកមានរិទ្ធីថ្លែងបន្តដោយក្តីព្រួយបារម្ភថាសត្វបក្សីទាំងតូចទាំងធំវានឹងបាត់បង់ហិនហោចអស់ពីទឹកដីរបស់ខ្មែរបើអាជ្ញាធរនៅតែបន្តឲ្យជនជាតិវៀតណាមចូលមកធ្វើសកម្មភាពតាក់ចាប់សត្វដោយសេរីនៅលើទឹកដីខ្មែរទៀតនោះវិធីគេចាប់ហ្នឹងគេយកឧបករណ៍អីទៅចាប់ទៅបងឧបករណ៍ហ្នឹងគឺគេគ្មានប្រដាប់ឆក់ប្រដាប់ស្ទូចអីទេគាត់ថាសភាពដែលខ្ញុំឃើញពិនគេហៅថាធ្នាក់ហ្នឹងគឺគេមានសัตว์អ្វីមួយដែលគេដាក់នៅក្នុងទ្រុងអញ្ចឹងទៅហើយគេបើកចំហបន្តិចទៅហើយគេមាននឹងគប់សម្រាប់ចាំវាយអញ្ចឹងហើយគេមានដោតបកាមានដាក់ចំណីអីអញ្ចឹងទៅហើយមានសัตว์វាបូលអីអញ្ចឹងទៅកាលណាធម្មតាសัตว์ដែលវាឃើញគ្នាវាបូលអញ្ចឹងទៅវាតែតែមករកគ្នាដល់វាច្រឡោតចុះច្រឡោតឡើងវាចូលគប់គេហើយចូលគប់គេអញ្ចឹងគេដោះមួយអញ្ចឹងទៅគេដាក់ទៀតទៅគឺគេតាក់បានជាទ្រង់ទ្រីធំយ៉ាងហោហែគេយកទៅលក់នៅស្រុកគេលោកមានរិទ្ធីបញ្ជាក់បន្ថែមថាសកម្មភាពតាក់ចាប់សត្វរបស់ជនជាតិវៀតណាមនៅក្រុងបាវិតកើតមានជាហោហែជិត10ឆ្នាំមកហើយប៉ុន្តែសកម្មភាពរបស់ពួកគេចូលមកតាក់ចាប់សត្វខ្លាំងគឺនៅអំឡុងឆ្នាំ2013និងឆ្នាំ2014នេះតំបន់ដែលជនជាតិវៀតណាមចូលមកតាក់ចាប់សត្វស្ថិតនៅក្នុងតំបន់ព្រៃនៅភូមិត្រពាំងថ្លុងនៃសង្កាត់បាទីក្រុងបាវិតខេត្តស្វាយរៀងហើយសត្វដែលជនជាតិវៀតណាមនិយមតាក់ចាប់យកទៅលក់ភាគច្រើនជាបក្សីប្រភេទសត្វតវិចទេចៅពពេចចាពូកនិងសត្វកតតទាតាជាដើមតាក់ទងនឹងបញ្ហានេះអភិបាលក្រុងបាវិតលោកណេតសារុនមានប្រសាសន៍ថ្លែងបញ្ជាក់ថាពុំមានជនជាតិវៀតណាមឯណាចូលមកតាក់ចាប់សត្វនៅតំបន់ក្រុងបាវិតដោយការចោទប្រកាន់របស់ប្រជាពលរដ្ឋនោះឡើយលោកថ្លែងបន្តថាអាជ្ញាធរបានយកចិត្តទុកដាក់រឹតបន្តឹងមិនឲ្យមានជនបរទេសណាចេញចូលនៅតំបន់ក្រុងបាវិតដោយគ្មានច្បាប់ទម្លាប់នោះទេអានេះនេះគាត់ថាគាត់មើលឃើញមកចំណែកណាទេប៉ុន្តែសម្រាប់ក្រុងបាវិតហ្នឹងគឺខ្ញុំខាងគ្មានមកប្រយោជន៍អត់មានស្រីណាតែយ៉ាងណាប្រជាពលរដ្ឋឲ្យដឹងថាជនជាតិវៀតណាមចូលមកតាក់សត្វនៅក្នុងទឹកដីប្រទេសកម្ពុជារួចយកទៅលក់នៅប្រទេសខ្លួនក្នុងមួយក្បាលតម្លៃប្រមាណ$5អាមេរិកចំពោះចាពូកនិងសត្វពពេចរីឯសត្វប្រភេទកម្រផ្សេងទៀតលក់តម្លៃប្រមាណ$70អាមេរិកក្នុងសត្វមួយក្បាលហើយសត្វទាំងនោះជាប្រភេទសត្វពេញនិយមដែលជនជាតិវៀតណាមទិញយកទៅចិញ្ចឹមសម្រាប់តាំងលម្អតាមផ្ទះខ្ញុំហ៊ុំចម្រើនវុទ្ធុ RFA រាយការណ៍ពីខេត្តស្វាយរៀង